មានលុយទៅជីមមែនទេនេះឧបករណ៍គេដាក់នៅសួននៅនេះបងប្អូនចាំខ្ញុំប្រាប់ពីរបៀបប្រើមួយមួយខ្ញុំអត់សូវចេះប្រើទាំងអស់ដែរនឹងខ្ញុំចេះប្រើមួយមួយឯអានេះពីរលើកគីឡូខ្លួនឯងមិនចិត្តធ្ងន់ទេគីឡូ40ពេញហ្នឹង3 4អានេះគេលើកចឹងជាមួយនេះឡើងរងដៃឃើញអត់ឡើងរងដៃអាមួយនេះក៏យើងអាចប្រើបានដែរសម្រាប់ដៃហាត់សាច់ដុំដៃ ចំណែកអានេះវិញចុងក្រោយគេពេលយើងដើរឬក៏ហាត់ប្រាណមកឆ្អែតអីចឹងទៅយើងស្រួលសរសៃហើយយើងធ្វើសរសៃខ្នងណាអូយបើគូគេហើយអូយយើងថាឡើងហួរហ្មងនេះសួននេះនៅក្បែរផ្ទះខ្ញុំទេតាំងពីគេរៀបចំសួនស្អាតមានឧបករណ៍ហាត់ប្រាណមកលយទៅតាដើរផងរត់ផងហើយអាចហាត់ប្រាណនៅទាំងអស់នឹងយើងអាចប្រើឧបករណ៍គ្រប់សពបែបយ៉ាងហើយមានអ្នកដើរហាត់ប្រាណច្រើន។